សូមលើកយកធម៌4យ៉ាងធម៌នឹងឈ្មោះថាគិហិសុខណាគិហិសុខហ្នឹងមានន័យថាសុខរបស់ក្រហោះសុខរបស់ញាតិញោមអ្នកគ្រប់គ្រងផ្ទះណាញោមណាណាសេចក្តីសុខរបស់អ្នកគ្រប់គ្រងផ្ទះណាមាន4យ៉ាងណាចំណុចទី1ឲ្យឈ្មោះហៅថាអដ្ឋិសុខសុខព្រោះការមានទ្រព្យណាចំណុចទី2ភោគសុខណាសុខអំពីការចេះចាយវាយទ្រព្យណាថាភោគសុខណាទី3អននៈសុខណាសុខព្រោះអាស្រ័យមិនជំពាក់បំណុលគេហើយនឹងទី4អនវច្ចសុខសុខព្រោះអាស្រ័យមិនមានទោសនៅក្នុងសង្គមណាអញ្ចឹងនេះជាសេចក្តីសុខរបស់ក្រហោះដែលញាតិញោមសម្រាប់រស់នៅណារៀងរាល់ថ្ងៃនេះតើសេចក្តីសុខទាំង4នេះមានសេចក្តីយ៉ាងណាញាតិញោមយើងតាមដានស្ដាប់ទាំងអស់គ្នាចំណុចទី1ដែលឲ្យជំហៅថាអដ្ឋិសុខសុខព្រោះអាស្រ័យមានទ្រព្យការរស់នៅសម្រាប់ញាតិញោមជាក្រហោះមិនអាចខ្លួនឯងនឹងមិនមាននៅទ្រព្យសម្បត្តិបានទេត្រូវតែអាស្រ័យជាមួយនឹងទ្រព្យសម្បត្តិទើបញាតិញោមយើងរស់នៅនឹងបានសនុកសុខសប្បាយបានណាឥឡូវនេះណាញោមយឹមសាវលីហៅថាស្រីមុំហ្នឹងណែប្រឹងប្រែងចុះឡើងចុះឡើងទៅណែក៏បានផ្ទះមួយខ្នងណែបានផ្ទះមួយល្វែងសម្រាប់ខ្លួនឯងបាននៅទៅអាយុណែអាយុ40ជាងហ្នឹងណាញោមព្រោះ40ជាងបានផ្ទះមួយល្វែងតែទឹមសូត្រមុនចូលនៅថ្ងៃនេះទេអញ្ចឹងវាត្រូវមានផ្ទះផ្ទះជាទ្រព្យណាញោមណែជាទ្រព្យសម្រាប់ញាតិញោមប្រើជាកន្លែងជ្រកកោនរបស់យើងញាតិញោមរស់នៅរាល់ថ្ងៃទាំងយើងទាំងគេមនីមនីធ្វើការទាំងព្រឹកទាំងថ្ងៃទាំងយប់ដើម្បីអីដើម្បីបានកន្លែងជ្រកកោនជាគ្រឿងសំខាន់ជារឿងសំខាន់ណែសំខាន់ណាស់កន្លែងហ្នឹងណារឿងស្វះស្វែងរកទ្រព្យកន្លែងជ្រកកោនហ្នឹងណាមិនធម្មតានេះខំទៅធ្វើការឲ្យគេសំចាយលុយកាក់ហ្នឹងហូបយ៉ាងត្បិតត្បៀតដើម្បីរកលុយកាក់ហ្នឹងមកធ្វើកន្លែងជ្រកកោនទិញផ្ទះក៏ដោយឬក៏ទិញដីក៏ដោយណែកន្លែងណានេះមួយចឹងទៅហើយបើមិនទាន់មានលុយគ្រប់គ្រាន់ទេទៅជួលកន្លែងគេនៅណែឬក៏បើអត់មានលទ្ធភាពដើម្បីនឹងជួលផ្ទះគេនៅទេខ្លួនឯងនឹងក៏សុំកន្លែងជ្រកកោនតាមសញ្ញាផ្ទះអញ្ចឹងទៅដូចជនអនាថាប្រឹងប្រែងរាល់ថ្ងៃនឹងនៅតំបន់ទីប្រជុំជនដើររើសអេតចាយណាកំប៉ុងទឹកសុទ្ធកំប៉ុងទឹកក្រូចរើសមកទៅសំអូសរទេះតាមផ្លូវទៅហូបយ៉ាងត្បិតត្បៀតសំលុយបន្តិចម្ដងបន្តិចម្ដងណែតម្រាំនឹងខ្លួនឯងបានលុយគ្រប់គ្រាន់ទៅទិញដីមកមកប្រឡោះទៅប្រហែលម៉ែត្រចឹងទៅធ្វើកន្លែងសម្រាប់ជ្រកកោនទៅឃើញញាតិញោមញាតិញោមខ្លះក៏មនីមនេប្រឹងប្រែងរោទ្របហ្នឹងបានមកសំរុំទៅរស់នៅមកស្រួលបួលហើយញាតិញោមខ្លះប្រឹងប្រែងចងាប់ហើយរកអត់បានទេណែឃើញទេបានមកទៅទ្របនឹងចិត្តតែលាយបានមកទៅទ្របនឹងចិត្តតែវិនិច្ឆ័យហិនហោចបាត់បង់អស់ទៅគឺជាការពិតណាញាតិញោមហេតុដូច្នេះសម្រាប់ញាតិញោមយើងជាក្រនេះมันអាចរស់នៅអត់ទ្រព្យបានទេណាដាច់ខាតត្រូវតែមានទ្រព្យសម្រាប់ចាយវាយបើញោមមានទ្រព្យហើយត្រូវរៀបចំឲ្យបានស្រួលបួលណាព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់សម្ដែងថាត្រូវមាននៅអរក្សសម្បទានេះ ណែរឿងទ្រព្យសម្បត្តិហ្នឹងត្រូវថែរក្សាវារៀបចំទុកដាក់ទ្រព្យសម្បត្តិហ្នឹងឲ្យបានស្រួលបួលទៅហ្នឹងហើយបើញោមបានទ្រព្យមកទៅយើងខ្ជះខ្ជាយទុកដាក់មិនស្រួលបួលអាហ្នឹងវាវិនិច្ឆ័យខិនហើយចាក់ជាមិនខានការរស់នៅក្នុងសង្គមនេះទៀតសោតញាតិញោមត្រូវមានកម្មវិធីបុណ្យណាទៅខេត្តនេះទៅខេត្តនោះអញ្ចឹងទៅហ៎មានលុយដែលញាតិញោមត្រូវទៅដើរលេងយ៉ាងនេះដើរលេងយ៉ាងនោះទៀតទៅហ៎លុយសម្រាប់ញាតិញោមនឹងទិញខោអាវស្លៀកពាក់ទៅមានកម្មវិធីដូចជាកម្មវិធីឡើងផ្ទះអញ្ចឹងហ៎ស្អីគេទៀតការទៀតត្រូវចងដៃឬក៏ជួយប្រទេសជាតិទៀតប្រទេសជាតិត្រូវការអញ្ចឹងញោមក៏ចូលជាមួយគេទៅ10000 20000អីឃើញទេវាត្រូវចេញគ្រប់ច្រកហេតុដូច្នេះការរស់នៅសម្រាប់ញាតិញោមយើងមិនអាចខ្វះទ្រព្យបានទេហេតុដូច្នេះបានព្រះពុទ្ធព្រះអង្គត្រាស់សម្ដែងថាត្រូវមាននៅអដ្ឋិសុខសុខព្រោះអាស្រ័យមានទ្រព្យបើញាតិញោមរស់នៅមានទ្រព្យសម្បត្តិសមរម្យហើយអាហ្នឹងសុខហើយអត់ពិបាកទេអាហ្នឹងណាការរស់នៅណាណែហើយបើញោមលំបាកលំបិនអាហ្នឹងចប់ហើយអាហ្នឹងរស់នៅជួនកាលនៅក្នុងសង្គមយើងពេលបច្ចុប្បន្ននេះគេមើលមុខឯងញោមគេអត់មើលទេណាអាហ្នឹងសង្គមបច្ចុប្បន្នហ្នឹងគឺអញ្ចឹងណាអ្នកអ្នកឯងមានបុណ្យស័ក្តិដល់ថ្នាក់ណាក៏ដោយបើអ្នកឯងអត់ទ្រព្យជួនកាលគេអត់រាប់រកក៏មានឃើញទេអាហ្នឹងណាអាត្មាធ្លាប់ជួបហើយញោមរហូតដល់ផ្កាយមួយគាត់ជិះម៉ូតូកត្រាក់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 គ្មានសរណាគេរាប់អានទេតែបើបុគ្គលដែលមានទ្រព្យឃើញគេរាប់អានអញ្ចឹងទ្រព្យហ្នឹងវាញ៉ាំងឲ្យបុគ្គលហ្នឹងវាមានតម្លៃអញ្ចឹងទេឃើញទេការពិតណាញាតិញោមហេតុដូច្នេះត្រូវប្រឹងប្រែងនឹងរកទ្រព្យនឹងមកដើម្បីចិញ្ចឹមជីវិតខ្លួនឯងហើយយើងចេះយកទ្រព្យនឹងប្រើឲ្យសមស្របអាហ្នឹងគេថាអដ្ឋិសុខសុខព្រោះអាស្រ័យមានទ្រព្យណែញ៉ាំងជីវិតយើងនឹងឲ្យស្រួលហើយញាតិញោមឈឺក៏ញាតិញោមយកលុយនឹងទៅព្យាបាលជំងឺបានជុំបើញាតិញោមយើងអត់លុយឃើញទេទៅមើលអីដីស្រែក៏អត់មានដីភូមិក៏អត់មានអាលុយនៅខ្លួននោះមានត្រឹមតែមួយចាយព្រឹកខ្វះល្ងាចចាយល្ងាចខ្វះព្រឹកតើបានលុយណាទៅព្យាបាលជំងឺចឹងហើយបានជាអ្នកអាណាថាខ្លះហ្នឹងអត់មានទេឈឺខ្លាំងទៅទៅមុខមន្ទីរពេទ្យរដ្ឋហ្នឹងគេខ្វល់ខ្វាយទៅចង្កោលគេដាក់ថ្នាំបាត់ការឈឺចុកចាប់អីមិនតិចចឹងទៅចាំនេះចាំចងប់ចង្កោលគេមិនព្យាបាលនៅរហូតដល់ដាច់ខ្យល់ស្លាប់ក៏មានដែរជីវិតនឹងអញ្ចឹងណាញាតិញោមហេតុដូច្នេះការរស់នៅត្រូវតែអាស្រ័យដោយទ្រព្យណែព្រះអង្គត្រាស់សម្ដែងថាត្រូវមាននៅអដ្ឋិសុខណែมันអាចអត់ទ្រព្យបានទេណាចំណុចទី2ភោគសុខសុខអំពីការចេះចាយវាយទ្រព្យណាញោមមានទ្រព្យសម្បត្តិហើយញាតិញោមត្រូវចេះចាយវាយมันអាចចាយវាយទៅផ្ដេទៅផ្ដាច់ជារះជាព្រៃទេព្រះអង្គត្រាស់សម្ដែងថាត្រូវតែបែងចែកទ្រព្យសម្បត្តិនឹងជា4ចំណែកសម្រាប់គ្រួសារមួយមួយទី1ញាតិញោមត្រូវបុលបំណុលចាស់ឃើញទេទី2បុលបំណុលថ្មីទី3បោះក្នុងជ្រោះជ្រៅទី4កប់ក្នុងផែនដីណាមានន័យម៉េចខ្ញុំឯងណែកប់ក្នុងផែនដីមានន័យតែម៉េចខ្ញុំហួតបោះក្នុងជ្រោះជ្រៅអីគេញោមហើយខ្ញុំគៀងណែបោះក្នុងជ្រោះជ្រៅអីគេកាពាំងហើយខ្ញុំមុំបោលបំណុលចាស់អីគេបោលបំណុលចាស់សងគុណឪពុកម្ដាយជុំបោលបំណុលថ្មីកូនឆ្លាតឆ្លាតហ្នឹងណាបោលបំណុលចាស់ញាតិញោមយើងជាកូនត្រូវតែចិញ្ចឹមម៉ែឪឃើញទេអាណាថាបូលបំណុលចាស់ហ្នឹងយើងបែងចែកទ្រព្យណាភោគសុខហ្នឹងសុខអំពីការចេះបែងចែកទ្រព្យ ណាយើងមានម៉ែឪត្រូវតែចិញ្ចឹមម៉ែឪម៉ែឪយើងចាស់ហើយឥឡូវដូចខ្ញុំគៀងហើយខ្ញុំហួតហើយខ្ញុំអេងហើយខ្ញុំគួយសច្ចាណាហ្នឹងស្ដាយប្របាហើយត្រឹនរាហើយអាយុចិត្តក្រាស់ណា8ជាងហើយអញ្ចឹងវាត្រូវអាស្រ័យលើកូនណាកញ្ញាណាញាតិញោមមានតែយើងជាកូននេះកូនដែលមានកម្លាំងខ្លាំងហ្នឹងទៅចិញ្ចឹមគាត់ការងារណាដែលយើងអាចធ្វើឲ្យគាត់បានយើងធ្វើទូនីតិយើងជាកូនអញ្ចឹងឯងណាចាស់ចាស់ហើយมันអាចធ្វើការងារលើកកៅអីធ្ងន់ធ្ងរអញ្ចឹងបានទេមានតែយើងជាក្មេងទេអ្នកមានកម្លាំងជាងគាត់គាត់ចាស់លើកបានតែទឹកសុទ្ធមកដបឯហ្នឹងហើយដូចខ្ញុំគួយហ្នឹងមួលទឹកសុទ្ធមកដបមួលមិនកើតហ្នឹងឃើញអត់ហើយដល់ត្រូវការមួលមានណាមានតែខ្ញុំជនីអ្នកមួលទឹកសុទ្ធឲ្យហ្នឹងអត់ត្រូវការមួលទឹកសុទ្ធខ្ញុំជនីមួលឲ្យឃើញអត់អញ្ចឹងយើងអ្នកដែលមានកម្លាំងខ្លាំងជាងជួយអ្នកដែលមានកម្លាំងខ្សោយហ្នឹងថាបូលបំណុលចាស់ចិញ្ចឹមម៉ែឪជួយម៉ែឪណែដល់តែពេលបូលបំណុលថ្មីញាតិញោមយើងមានកូនឃើញអត់ឥឡូវញោមមុំមានកូនណាមានសីមីមួយឃើញទេមានសីមីនឹងត្រូវចិញ្ចឹមសីមីឧបត្ថម្ភកូននឹងតាំងពីតូចពេលណាដែលខ្លួនឯងមានកូននឹងត្រូវទិញខោអាវឲ្យកូនឃើញទេបដាវកូនកូនណាណែខណាធ្វើជាមនុស្សល្អនៅក្នុងសង្គមណាកូនឃើញទេប្រាប់កូនឲ្យប្រឹងប្រែរៀនសូត្រណាកុំឲ្យល្ងងដូចម៉ែប្រាប់កូនអញ្ចឹងនេះប្រឹងរៀនចេះដឹងឃើញទេខំឲ្យរៀនសូត្រគ្រប់បែបយ៉ាងបានរៀនពេទ្យឃើញអត់ខំខ្លួនឯងនឹងរស់ស៊ីរត់ពីមាត់រត់ពីកដើម្បីឲ្យលុយកូនខ្លួនឯងនឹងរៀនតែខ្លួនឯងនឹងវាល្ងងកុំឲ្យកូននឹងវាល្ងងដូចខ្លួនឯងឃើញអត់ខំឧបត្ថម្ភចេះមួយចេះពីរខ្លួនឯងនឹងចាយត្បិតត្បៀទៅបានកូនរៀនចប់ពេទ្យមួយទៅណានេះហ្នឹងឯងឥឡូវកូនពេញកំមុំហើយចិត្តរៀបការទៀតឃើញទេអាហ្នឹងអញ្ចឹងនេះហើយបន្ទាប់មកយើងជាម៉ែឪត្រូវយ៉ាងម៉េចរកប្តីឲ្យកូនណាអីមើលអ្នកហ្នឹងសំកូនអញអត់ណាហើយអ្នកហ្នឹងស្រឡាញ់កូនអញទេណាពេលណាយកកូនអញមកហ្នឹងអឺធ្វើបាបកូនអញឬមិនធ្វើបាបកូនអញឃើញទេអាហ្នឹងយើងម៉ែឪគិតអញ្ចឹងណាមិនមែនចិត្តតែនេះទេចិត្តតែឲ្យឲ្យឲ្យទៅពេញមេឃពេញដីទៅកូននឹងទៅលំបាកលំបិនគ្រប់សពបែបយ៉ាងយើងជាម៉ែឪទុកដាក់កូនចៅណែឲ្យសមស្របគេក៏ស្រឡាញ់កូនយើងយើងក៏ស្រឡាញ់គេអញ្ចឹងរស់នៅរវាងគ្រួសារប្តីប្រពន្ធកូនរបស់យើងសុខសប្បាយហើយណែរៀបការឲ្យគេឲ្យស្រេចបាច់ឥឡូវមានណាណរៀបបន្ទប់ឲ្យមួយទៀតណែឲ្យសីមីនៅទៅណាមួយប្តីគេការហើយណែបើមិនទាន់មានប្តីទេក៏មានបន្ទប់គេងដែរមានអីស្រួលបាត់ដែរកញ្ញាពេលណាដែលរៀបការកូនហើយយើងជាម៉ែឪត្រូវចែកទ្រព្យយំឃើញអត់ចែកទ្រព្យឲ្យកូនឲ្យកូននេះកូនណាម៉ាក់មានតែប៉ុណ្ណេះទេកូនយកទៅចាប់ដៃគ្នាទៅចាយសំចាយទៅណាកូនណាណែប្រាប់កូនទៀតណែរស់នៅឲ្យបានស្រួលបួនម៉ាក់មានតែប៉ុណ្ណឹងទេចែកឲ្យកូនហើយមួយចំណែកនេះម៉ាក់ទុកណែបើថ្ងៃមុខថ្ងៃក្រោយទៅបើមានអ្នកណាមួយម៉ាក់អាចទុកចិត្តបានអសល់តែទ្របប៉ុន្មានហ្នឹងម៉ាក់ទុកឲ្យអ្នកនេះហើយតែបើមិនចឹងទេម៉ាក់នឹងឲ្យកូនដល់អាទាំងអស់ហ្នឹងមានឲ្យនរណាទេបើឥឡូវមានតែសីមីមួយហ្នឹងមិនចឹងឃើញទេនេះយើងជាម៉ែឪគេណាញាតិញោមយើងបង្កើតគេមកឲ្យត្រូវខ្វល់ខ្វាយគេឲ្យគេរៀនឲ្យមានឲ្យគេមានចេះមានចំណេះដឹងនៅក្នុងសង្គមឲ្យចេះរស់នៅឲ្យកូននឹងចេះរស់នៅដោយខ្លួនឯងមិនអាចឲ្យកូននឹងពឹងម៉ែទេប្រាប់អញ្ចឹងម៉ែនឹងក៏នៅមិនបានយូរដែរណែអាហ្នឹងវាការពិតអញ្ចឹងវាធម្មជាតិណាណែម៉ែក៏មិននៅបានយូរដែរកូនត្រូវតែមានភាពកក់ក្ដៅដោយខ្លួនឯងប្រយ័ត្នដល់ពេលអត់ម៉ែទៅភេលផាលភេលផាលអាហ្នឹងអត់កើតទេត្រូវរឹងមាំដោយខ្លួនឯងមានម៉ែក៏រស់បានអត់ម៉ែក៏រស់បានអាហ្នឹងគេថាធ្វើជានារីក្លាហានណាស្អីម៉ីណាធ្វើជានារីក្លាហានណាកុំនារីតន់ជ្រាយទេឥឡូវយើងមានម៉ែតែមួយទេ ណាមើលម៉ែយើងហ៎ណាថែរក្សាម៉ែយើងទៅឲ្យបានល្អទៅណាអញ្ចឹងឥឡូវម៉ែយើងនឹងធ្វើផ្ទះឲ្យយ៉ាងល្វឹងល្វើយហើយណាចាំតែមកនៅទេឥឡូវធ្វើការនៅណាក៏នៅនឹងសិនទៅហើយបើតាមកក៏មកទៅពីនេះទៅពេញជិះឡានតែមកប្រូចទេកន្លះម៉ោងទេដល់ហើយណាអាហ្នឹងរឿងហ្នឹងអញ្ចឹងនេះហេតុដូច្នេះបុលបំណុលថ្មីណែយើងថាមិញបុលបំណុលចាស់នេះបុលបំណុលថ្មីបានដល់ការចិញ្ចឹមកូនមានប្តីចែកទ្រព្យហើយចប់ហើយណាដល់តែពេលមួយទៀតណាយើងកប់ក្នុងផែនដីបានដល់ធ្វើសេចក្តីល្អរស់នៅក្នុងសង្គមភូមិផងរបងជាមួយញាតិញោមយើងត្រូវតែជាបុគ្គលធ្វើសេចក្តីល្អណែកុំឲ្យមានទំនាស់ជាមួយអ្នកជិតខាងការរស់នៅញោមទំនាស់ជាមួយអ្នកជិតខាងមិនល្អទេបើសិនណាមានអាសន្នអន់ក្រមួយអត់មានអ្នកណាជួយយើងក្រៅពីអ្នកជិតខាងនឹងទេខុសឆ្គងអីបន្តិចបន្តួចអនុគ្រោះគ្នាទៅញាតិញោមយើងជាបុថុជនទេគ្មានអ្នកណាគេឥតខ្ចោះទេញាតិញោមអាត្មាក៏ដោយអាត្មាឥតខ្ចោះទេការនិយាយស្ដីការធ្វើអីរមែងមានកំហុសជារឿងធម្មតាសំខាន់យើងខុសហើយចេះកែប្រែហើយយើងអនុគ្រោះគេទៅមានធម៌សន្តោសគេទៅអាហ្នឹងយើងរស់នៅបានសុខហើយឃើញទេអ្នករស់នៅក្នុងសង្គមអញ្ចឹងណាញោមហើយបើបើសិនណាមានបញ្ហាអគិសនីអីអគិភ័យកើតឡើងមកទៅអ្នកណាជួយយើងមិនតែអ្នកជុំវិញហ្នឹងញោមអីនៅក្នុងបរិយអីសាកមើលមិនអញ្ចឹងត្រូវមានអ្នកចិត្តខាងនេះអ្នកជួយយើងជប់បើយើងទាស់អ្នកចិត្តខាងជុំវិញផ្ទះហើយយ៉ាងម៉េចគេបន់ឲ្យតែយើងនឹងអាលាយទេញោមអាហ្នឹងអញ្ចឹងណាណែអញ្ចឹងយើងធ្វើសេចក្តីល្អបានអីរបស់របស់ហូបអីតិចតួចណែណាយកឲ្យញោមជនីបាយមួយចានទៅអញ្ចឹងហោនោះចិត្តផ្ទះញោមអេងយកទៅឲ្យញោមអេងបានសឡឆ្ងាញ់យកទៅឲ្យញោមអេងមួយចានហូបអត់អាហ្នឹងអញ្ចឹងនេះអញ្ចឹងធ្វើឲ្យមានភាពកក់ក្ដៅអ្នកនៅជុំវិញយើងណែអាហ្នឹងថាធ្វើសេចក្តីល្អអាហ្នឹងថាកប់ក្នុងផែនដីហើយយើងមានម៉ែឪយើងរស់នៅណែម៉ែឪរស់នៅហើយញោមជនីគាត់អាសាហុចអាសាអីណាផ្ទះណាជាប់ជាមួយនឹងម៉ែឪអញ្ចឹងទៅហុចសឡមួយចានបាយមួយចានបាននំចំណីណាល្អល្អអញ្ចឹងនឹកឃើញម៉ែឪណាញោមជនីគាត់យកទៅហ่ะឃើញទេឥឡូវញោមជនីខំបង្ហាត់ញោមមុំអាស្រីមុំឯអាសាយកអីមកឲ្យម៉ែមកឲ្យឪអញ្ចឹងទៅហកចៅឯស្រីមីឯហ่าញោមអេងបងមានញោមហួតឃើញទេអញ្ចឹងយើងហុចជូនគាត់ទៅតនគាត់នៅរស់ឲ្យជប់ប៉ះថ្ងៃណាមួយញោមហួតញោមគៀងគាត់ស្លាប់បាត់ទៅហុចឲ្យគាត់កើតទៀតទេអត់ទេហុចលែងបានហើយណែអាហ្នឹងការរស់នៅអញ្ចឹងណាញោមអាហ្នឹងថាធ្វើបុណ្យហើយយើងមានព្រះសង្ឃនៅវត្តអារាមជាអ្នកផ្សាយនៅគុណធម៌ណាជាអ្នកដើរឲ្យអភ័យនៅក្នុងប្រទេសយើងព្រះពុទ្ធសាសនាគឺជាសាសនាព្រានប្រដៅញោមព្រះពុទ្ធសាសនាគឺជាសាសនាជួយគ្នាណែវត្តមួយទៅវត្តមួយអញ្ចឹងទៅឃើញញោមណាកំសត់ទូរកតអញ្ចឹងលោកចុះទៅជួយទៅឃើញទេញាតិញោមអានេះឈ្មោះហៅថាកប់នៅក្នុងផែនដីមិនត្រឹមតែប៉ុណ្ណឹងទេគុណសម្បត្តិនោះនឹងហុចឲ្យយើងពេលបច្ចុប្បន្នញោមយើងធ្វើល្អគេមិនស្រឡាញ់មែនអត់ដូចញោមអេងឥឡូវនោះទៅធ្វើកុដនៅវត្តថ្មដែកនោះមួយខ្នងស្បឹងណែធ្វើទៅមានអីល្បីពេញថ្មដែកឥឡូវហ្នឹងណាគេសប្បាយចិត្តលោកនោះសប្បាយលោកក៏ឆេងយកងាប់ជ្រួចៅតកាឃើញអត់អាហ្នឹងអញ្ចឹងណាយើងធ្វើប្រគេនលោកយើងអ្នកធ្វើនេះក៏សប្បាយដើម្បីឲ្យលោកនៅឥឡូវខ្ញុំអេងមិនទាន់សប្បាយទេដល់តែពេលដែលញោមធ្វើហើយលោកទៅនៅញោមទៅឃើញលោកនៅក្នុងកុដនឹងលោករៀបចំបានស្អាតបោសស្អាតរាល់ថ្ងៃទៀតញោមកាន់តែរំភើបចឹងទៀតបុណ្យកើតរាល់ថ្ងៃណាញោមសេនាសនៈហ្នឹងណាបុណ្យណាកើតរាល់ថ្ងៃណាព្រោះអីមនុស្សនៅរាល់ថ្ងៃណាផ្ទាំងណាគេទៅចោលផ្ទាំងមិនកើតឃើញអត់អាហ្នឹងអញ្ចឹងនេះអាហ្នឹងថាកប់នៅក្នុងផែនដីណែអាហ្នឹងយើងបែងចែកទ្រាំណែមួយចំណែកទៀតចំណុចទី4គឺបោះក្នុងជ្រុះជ្រៅការរស់នៅសម្រាប់ញាតិញោមយើងពីមួយថ្ងៃទៅមួយថ្ងៃមិនអាច មិនអាចអត់អីហូបបានទេណាมันអាចខ្វះទ្រព្យចាយបានទេព្រោះអីនេះអាជ្រោះនេះជ្រោះជ្រៅណាស់ញោមបោះសុះភ្លុងភ្លុងបោះរាល់ថ្ងៃណាបោះរហូតដល់ថ្ងៃណាមួយញាតិញោមយើងស្លាប់ទៅអញ្ចឹងត្រូវតែត្រៀមទ្រព្យសម្បត្តិសម្រាប់ចាយវាយប្រចាំថ្ងៃมันអាចខ្វះបានទេនេះនេះហៅថាភោគៈសុខញោមណាចំណុចទី2ហ្នឹងណាដល់ពេលចំណុចទី3អននៈសុខណាសុខព្រោះអាស្រ័យមិនជំពាក់បំណុលគេការរស់នៅពេលបច្ចុប្បន្នណាញាតិញោមណាកុំចេះតែខ្ចីលុយគេអីបើយើងខ្ចីហួសហេតុខ្ចីដោយខ្វះការពិចារណាយើងនឹងក្លាយទៅជាជំពាក់បំណុលគេហើយពេលបច្ចុប្បន្ននេះទៀតសោតមានធនាគារច្រើនណាស់ណាច្រើនណាស់ក្នុងប្រទេសកម្ពុជាយើងកាលពីមុនមានតែប្រមាណទេមានតែ1 2ទេឥឡូវលេងធនាគារអីក៏មានដែរណែពេញហ្នឹងហើយហើយគេមានអ្នកចុះតាមស្រុកតាមភូមិតាមឃុំទៀតដើម្បីទៅនិយាយឲ្យយើងនឹងខ្ចីលុយហើយដល់ញាតិញោមយើងខ្វះការពិចារណាការងារខ្លួនឯងក៏អត់មានហើយទៅខ្ចីលុយគេគេឃើញតែដីយើងមកល្វែងហ្នឹងដូចញោមមុំមានដីមកល្វែងហ្នឹងអញ្ចឹងផ្ទះមកល្វែងអញ្ចឹងណាគេឃើញទៅអាចខ្ចីប៉ុណ្នេះបានហើយក៏មើលការងារមានការងារទេការងារបានប្រាក់ខែប្រហែលណាគេស្ទង់ស្ទាបអញ្ចឹងមើលផ្ទះមើលដីមើលការងារហើយហើយគេឲ្យខ្ចីឲ្យខ្ចីពឹបហើយដល់ទៅពេលការងារយើងហ្នឹងដេកអត់មានអីដល់ហើយចុងក្រោយចុងចប់មានអីឡាយលងផ្ទះបដ ாய் ហើយដល់យើងឡាយលងផ្ទះទៀតមានកន្លែងណាជ្រកកោនញោមឃើញទេមិនបានទេហេតុដូច្នេះការរស់នៅកុំឲ្យជំពាក់បំណុលគេណាអាហ្នឹងរឿងរ៉ាវនៃការរស់នៅហៅថាអននៈសុខណាសុខកុំឲ្យមានការជំពាក់បំណុលគេចំណុចទី4អនវច្ចសុខណាសុខព្រោះអាស្រ័យមិនមានទោសនៅក្នុងសង្គមការរស់នៅក្នុងសង្គមរមែងមានការប្រស្រ័យតាក់ទងគ្នាហើយញោមមានកូនញោមមានម៉ែមានឪញោមមានញាតិជុំវិញខ្លួនយើងការរស់នៅរមែងតំណាក់តំណងគ្នាដោយវាចាដោយទង្វើទាំងឡាយណែពេលណាដែលការរស់នៅទៅតំណាក់តំណងគ្នាគ្រប់សពទៅនិយាយគ្នាមិនស្រួលមិនស្រួលទាស់គ្នាណាញោមទាស់គ្នាទៅប្តឹងផ្ដាល់គ្នាឡើងតុលាការឃើញទេមានពេលណារស់ស៊ីខ្វល់ខ្វាយអំពីរឿងរស់ស៊ីផងខ្វល់ខ្វាយអំពីរឿងទំនាស់ផងណែបានសុខទេបើយើងបង្កើតទោសឲ្យខឹងតិចតួចយើងនាំគ្នាកាប់សម្លាប់គ្នាញោមឃើញទេមិនមានទោសក្នុងសង្គមឃើញអត់បានក្តីសុខទេអត់មានទេគេចាប់ទៅដាក់គុកមើលមើលគុកនៅប្រទេសកម្ពុជាយើងមានប្រមាណកន្លែងត្រូវដាក់អ្នកទោសដោយសារតែអ្នកនឹងទៅលួចគេដោយសារអ្នកនឹងទៅវាយធ្វើបាបគេគេចាប់បុគ្គលនឹងទៅដាក់គុកទៅហើយបើមិនតាន់ចូលគុកទេត្រូវប្តឹងផ្ដាល់គ្នាគ្រប់សពបែបយ៉ាងឡើងតុលាការចៅក្រមអីមកជំរះបញ្ជីលើកនៅហេតុផលរៀងរៀងខ្លួនដោយប្រការណានេះមួយអត់មានល្អទាល់តែសោះហេតុដូច្នេះការរស់នៅត្រូវតែអត់ធន់ឲ្យបានសមរម្យណាញាតិញោមណែពាក្យមួយលោកថាខន្តីដូចថ្នាំលេបជាប្រចាំរសជាតិល្វីងឆើតលំបាកទ្រាំណាស់លុះដល់ផលកើតរសជាតិល្វីងឆើតមានគុណកបហងឃើញទេខន្តីណាការអត់ធ្មត់ណាណាហើយបើយើងមិនបានសង្កត់អប់រំខ្លួនឯងមិនបានល្អទេคล้ายទៅជារឿងរ៉ាវក្នុងសង្គមនឹងបានក្តីសុខដែរអស់ទាំងទ្រព្យសម្បត្តិខាតទាំងពេលវេលាហើយលេអលត់អស់លេងអត់ទេហេតុដូច្នេះការរស់នៅក្នុងសង្គមត្រូវតែប្រព្រឹត្តឲ្យសមស្របទៅតាមច្បាប់សង្គមទៅដាច់ខាតណាញាតិញោមកុំឲ្យមានទំនាស់ជាមួយនឹងមន្ត្រីរាជការឃើញទេកុំឲ្យមានទំនាស់នឹងជាមួយនឹងព្រះសង្ឃណាកុំឲ្យមានទំនាស់ជាមួយនឹងអ្នកលក់សុទ្ធតែមិនល្អទេឬមេយើង អ្នកណាដែលជាគេមេយើង មានទំនាស់ជាមួយនឹងបុគ្គលហ្នឹងមិនល្អឡើយមិនសុខទេណាយើងជ្រកកោននៅក្រោមអ្នកណាមួយដែលជាគេមេយើងពេលណាដែលតគ្នាវាអត់សុខទេណាដូចញាតិញោមយើងជាកូនអញ្ចឹងណាណាតាមានបញ្ហាជាមួយម៉ែឪវាអត់សុខទេណែព្រោះអីយើងជាកូនអញ្ចឹងត្រូវតែកុំឲ្យមានទំនាស់ទើបយើងបានសេចក្តីសុខបាននៅក្នុងហ្នឹងមានអាជ្ញាធរឲ្យដល់តែយើងមានទំនាស់ជាមួយនឹងអាជ្ញាធរក៏យើងមិនបានសុខដែរហេតុដូច្នេះត្រូវតែអនុគ្រោះយោគយល់គ្នាទៅវិញទៅមកទៅនេះលើកឡើងអំពីរឿងសុខរបស់កុហកញាតិញោមត្រូវតែប្រព្រឹត្តទៅតាមគោលធម៌4យ៉ាងទី1អដ្ឋិសុខមានទ្រព្យទើបយើងបានសុខទី2ភោគសុខសុខព្រោះអាស្រ័យចេះបែងចែកទ្រព្យឲ្យសមរម្យណាដោយអាត្មាលើកឡើងមានបូលបំណុលចាស់បូលបំណុលថ្មីបោះក្នុងជ្រោះជ្រៅនិងកប់ក្នុងផែនដីបែងចែក4នឹងទៅណាហើយដល់ពេលទី3អននៈសុខសុខព្រោះអាស្រ័យមិនជំពាក់បំណុលគេហើយទី4អនវច្ចសុខសុខព្រោះអាស្រ័យយើងមិនបានធ្វើខុសនៅក្នុងសង្គមអ្នកឯណានេះមួយដែលបានប្រតិបត្តិទៅតាមគោលធម៌ទាំង4នេះហើយរមែងប្រព្រឹត្តទៅបានសេចក្តីសុខលុះអវសាននៃជីវិតទាំងអស់គ្នាសូមអនុមោទនា។